ក្រុមហ៊ុន OCIC ចំណាយទុន១៥០លានដុល្លារលើហេដ្ឋារចនាសម្ព័ន្ធទីក្រុងឆ្លាតវៃមួយក្រុមហ៊ុនវិនិយោគអនិកជនក្រៅប្រទេស OCIC បានចំណាយប្រាក់រហូតដល់១៥០លានដុល្លារដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធដូចជា ប្រព័ន្ធផ្លូវដែលមានប្រវែង30គីឡូម៉ែត្រលូ60គីឡូម៉ែត្រនៅទីក្រុងរណបជ្រោយចង្វានៃទីក្រុងអនាគតនេះជាផែនការចំណាយសម្រាប់ទីក្រុងឆ្លាតវៃដែលមានការបែងចែកដាច់ដោយឡែករវាងទឹកភ្លៀងទឹកលូចេញពីលំនៅឋាននិងអាគារពាណិជ្ជកម្មនានាពិសេសមានការបំពាក់ប្រព័ន្ធអគ្គិសនី LED លោកទួយសំណាងអគ្គនាយករងក្រុមហ៊ុន OCIC បានមានប្រសាសន៍ឲ្យដឹងថាទីក្រុងរណបជ្រោយចង្វាកំពុងដើរតាមផែនការមេរបស់ខ្លួនទាំងហេដ្ឋារចនាសម្ព័ន្ធការសាងសង់អគារពាណិជ្ជកម្មផ្សារទំនើបសួនកំសាន្តលំនៅឋានខុនដូនិងសេវាកម្មជាច្រើនទៀតលោកបន្តថាដោយសារវិបត្តិសេដ្ឋកិច្ចបានធ្វើឲ្យគម្រោងសាងសង់អគារខ្ពស់ៗនៅទីក្រុងនេះត្រូវពន្យាពេល ប៉ុន្តែអនាគតតំបន់នេះនឹងមានអាគារពុះពុះជាច្រើនទៀតជាមិនខានលោកបន្តថាយើងមានគោលដៅរៀបចំទីក្រុងនេះជាតំបន់ពាណិជ្ជកម្មដោយតំបន់ស្ថិតនៅស្របតាមមហាវិថីព្រះមុនីវងនាពេលបច្ចុប្បន្ននេះទីក្រុងរណបជ្រោយចង្វាដំបងឡើយមានផ្ទៃដី៣៨៥ហិកតាប៉ុន្តែក្រោយពេលកាត់ជូនប្រជាពលរដ្ឋនិងកាត់ចេញនូវហេដ្ឋារចនាសម្ព័ន្ធនានា ទីដីទីក្រុងនេះនៅសល់តែ១៤០ហិកតាប៉ុណ្ណោះក្នុងនោះទីដីដល់ភាគរយនឹងទុកជូនម្ចាស់ដីនៅតំបន់នេះដែលពួកគេមកទទួលយកបានគ្រប់ពេលនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកទួយសំណាងទីក្រុងរណបជ្រោយចង្វាទីក្រុងនៃអនាគតជាតំបន់ដែលស្ថិតនៅលើទីតាំងដ៏ល្អប្រសើរដោយសារតំបន់នេះមានទន្លេពីរអមសងខាងដែលផ្ដល់នូវលក្ខខណ្ឌអាកាសធាតុដ៏ល្អបំផុត ពិសេសការសាងសង់ទីក្រុងនៅស្របតាមមាត់ទន្លេឬមាត់សមុទ្រគឺជាជម្រើសទីមួយរបស់អ្នកវិនិយោគនានាដើម្បីទាក់ទាញអតិថិជនក៏ដូចជាអ្នកជំនួញអាចប្រកបអាជីវកម្មនិងរស់នៅប្រកបដោយសុខដុមរមនាប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាលោកច្រឹកសុកនាមបានថ្លែងថា តំបន់ជ្រោយចង្វាជាតំបន់ដ៏ល្អដោយសារវាមានទីតាំងនៅជិតតំបន់ពាណិជ្ជកម្មកណ្ដាលក្រុងជាងគេជាតំបន់មានលក្ខខណ្ឌអាកាសធាតុល្អនិងមានការតបជាប់ហេដ្ឋារចនាសម្ព័ន្ធយ៉ាងប្រសើរដែលងាយស្រួលចេញចូលនិងងាយស្រួលធ្វើលំហូរចរាចរណ៍លោកបន្តថាដោយសារតំបន់នេះមានលក្ខខណ្ឌអំណោយផលបែបនេះទើបគម្រោងអភិវឌ្ឍទីក្រុងថ្មីៗនិងគម្រោងខុនដូអាផាតមិនជាច្រើន បាននឹងកំពុងដោះដាល់នៅតំបន់នេះលោកបន្តថាខ្ញុំជឿជាក់គម្រោង OCIC នឹងទទួលបានជោគជ័យដោយសារក្រុមហ៊ុនមានមូលដ្ឋានអតិថិជនស្រាប់និងមានកេរ្តិ៍ឈ្មោះល្អដែលធ្វើឲ្យគម្រោងអភិវឌ្ឍន៍របស់ពួកគេតែងតែទទួលបានជោគជ័យជានិច្ច